ហើយអ្វីបានជាអាមេរិកនិងចិនប្រជែងគ្នាដណ្ដើមគ្នាប្រើប្រាស់ឥទ្ធិពលលើកម្ពុជាលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ 7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះការនៅក្នុងសង្គ្រាមស៊ីវិលជាង2ទសវត្សរ៍ប្រទេសកម្ពុជាក៏ត្រូវបានសហគមន៍អន្តរជាតិយកចិត្តទុកដាក់ខ្លាំងណាស់ដែរក្នុងការជួយបញ្ចប់សង្គ្រាមស៊ីវិលនេះប៉ុន្តែសង្គ្រាមស៊ីវិលនេះត្រូវបានមើលឃើញថាជាសង្គ្រាមដែលលុកលុយដោយកងទ័ពវៀតណាមផ្ដើមចេញពីការចូលរំដោះប្រជាជនកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ខ្មែរក្រហមនៅឆ្នាំ1979សង្គ្រាមស៊ីវិលនៅពេលនោះគឺរវាងកងទ័ពនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាគាំទ្រដោយកងទ័ពស្ម័គ្រចិត្តវៀតណាមជាមួយនឹងកងទ័ពក្រុមត្រីភាគីពេលនោះគឺមានសម្ដេចអឺនរ៉ូដាមសៀនុមានក្រុមលោកសឿនសាននិងក្រុមខ្មែរក្រហមដែលខ្មែរក្រហមពេលនោះប្រមុខរដ្ឋដោយលោកខៀវសំផតនៅពេលដែលកម្ពុជាធ្លាក់ក្នុងសង្គ្រាមស៊ីវិលនោះពិភពលោកព្រួយបារម្ភជាថ្មីម្ដងទៀតប្រហែលជាមើលទៅគឺព្រួយបារម្ភខ្លាចកម្ពុជាស្ថិតនៅក្រោមនឹមត្រួតត្រារបស់ប្រទេសជិតខាងមួយកម្ពុជាគឺប្រទេសវៀតណាមប៉ុន្តែយ៉ាងណាក៏ដោយនៅពេលដែលកម្ពុជាធ្លាក់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមគឺពិភពលោកហាក់ដូចជាស្ថិតក្នុងភពខ្មៅងងឹតជួយកម្ពុជាពុំបាននោះទេហើយធ្វើឲ្យរបបខ្មែរក្រហមនេះសម្លាប់ប្រជាជនកម្ពុជាដល់ទៅជាង2លាននាក់ប៉ុន្តែក្រោយពីកម្ពុជាទទួលបានសុខសន្តិភាពតាមរយៈកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ1991គឺពិភពលោកដឹងច្បាស់គ្រប់គ្នាថាប្រទេសកម្ពុជាជាប្រទេសដែលមានឥទ្ធិពលនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះហើយដែលមានប្រទេសមហាអំណាចទាំង5ជាហត្ថលេខីនិងប្រទេសជាច្រើនទៀតដែលមានសក្តានុពលរួមទាំងអង្គការអន្តរជាតិធំៗដោយមានអង្គការសហប្រជាជាតិទៀតផងសុទ្ធតែជាភាគីហត្ថលេខីនៃការស្ដារប្រជាធិបតេយ្យស្ដារសិទ្ធិមនុស្សស្ដារសេដ្ឋកិច្ចនិងអភិវឌ្ឍប្រទេសកម្ពុជាឡើងវិញនៅក្នុងអំឡុងដែលកម្ពុជាកំពុងឆ្លងកាត់អន្តរកាលនៃការធ្វើខ្លួនឲ្យស្អាតជាមួយនឹងការពង្រឹងប្រជាធិបតេយ្យនោះក៏ប្រទេសកម្ពុជាពង្រឹងផងដែរខឿនអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនដើម្បីធ្វើឲ្យកម្ពុជាក្លាយជាប្រទេសមានសក្តានុពលផ្នែកសេដ្ឋកិច្ចនៅក្នុងតំបន់ដោយមើលឃើញពីការបញ្ចប់សង្គ្រាមត្រជាក់ឬសង្គ្រាមមនោគមវិជ្ជាដោយពិភពលោកនោះកម្ពុជាក៏បានប្រញាប់ប្រញាល់ចូលសមាជិកអាស៊ានដើម្បីរួមកម្លាំងក្នុងតំបន់មួយនេះអភិវឌ្ឍសេដ្ឋកិច្ចតំបន់និងសេដ្ឋកិច្ចប្រទេសរៀងៗខ្លួនប៉ុន្តែនៅក្នុងអន្តរកាលចុងក្រោយប្រមាណជាមួយទសវត្សរ៍ចុងក្រោយនេះកម្ពុជាហាក់ដូចជាដើរឆ្វេងបន្តិចពីសហគមន៍លោកខាងលិចគឺលោកប្រជាធិបតេយ្យដោយកម្ពុជាចាប់យកកម្លាំងសេដ្ឋកិច្ចពីប្រទេសចិនច្រើនជាងការស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលកម្ពុជាប្រើប្រាស់ទុនវិនិយោគរបស់ប្រទេសចិនរាប់ពាន់លានដុល្លារដើម្បីស្ដារហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចផ្លូវថ្នល់កម្ពុជាឲ្យមានសក្តានុពលនិងមានភាពរីកចម្រើនមកដល់សព្វថ្ងៃនេះប៉ុន្តែចុងក្រោយទៀតនេះកម្ពុជាត្រូវបានសហគមន៍អន្តរជាតិព្រួយបារម្ភជាខ្លាំងគឺព្រួយបារម្ភរហូតដល់ភ័យខ្លាចកម្ពុជាមិនអាចអនុវត្តបាននៅលទ្ធិប្រជាធិបតេយ្យដែលបន្សល់ទុកដោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺខ្លាចកម្ពុជាដឹកនាំដោយឯកបកហើយសហគមន៍អន្តរជាតិជាពិសេសពួកលោកប្រជាធិបតេយ្យក៏បានខ្នះខ្នែងរុញឲ្យកម្ពុជាខិតខំស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញជាមួយនឹងការធ្វើឲ្យមានលំហសេរីភាពនយោបាយជាមួយនឹងក្រុមបកប្រឆាំងសហរដ្ឋអាមេរិកនាំមុខគេជាមួយនឹងសហភាពអឺរ៉ុបបានរុញច្រានកម្ពុជាជាញឹកញាប់ឲ្យធ្វើយ៉ាងណាគោរពឡើងវិញនៅគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែកម្ពុជាខ្លួនឯងផ្ទាល់បានប្រកាសថាសប្តាហ៍ថ្ងៃនេះយ៉ាងហោចណាស់ក៏មានកម្លាំងនយោបាយនៅក្រៅរដ្ឋសភា20គណៈបកនយោបាយផងដែរដែលជាពហុមតិច្រើនបំផុតហើយកម្ពុជាមិនខ្វល់ទេការដែលកម្លាំងបកណាមួយត្រូវបានរំលាយនោះប៉ុន្តែរូបភាពមួយទៀតដែលសហគមន៍អន្តរជាតិជាពិសេសគឺលោកខាងលិចមានសហរដ្ឋអាមេរិកនោះព្រួយបារម្ភនោះគឺកម្ពុជាខ្លាចរអិលក្នុងការគ្រប់គ្រងមួយដែលឯកបក
ហើយមើលទៅខ្លាចរអិលធ្លាក់នៅក្រោមឥទ្ធិពលរបស់ប្រទេសចិនព្រោះប្រព័ន្ធគ្រប់គ្រងរបស់ចិនគឺប្រព័ន្ធគ្រប់គ្រងឯកបកគ្មានពហុបកនោះទេតែសេដ្ឋកិច្ចរបស់មហាអំណាចមួយនេះហក់ឡើងយ៉ាងខ្ពស់នៅក្រោមនយោបាយរបស់បកកុម្មុយនីសចិនផ្ដល់ជំនួយឲ្យកម្ពុជានិងជំនួយដល់បណ្ដាប្រទេសជាច្រើនទៀតដោយមិនមានលក្ខខណ្ឌណាមួយសម្រាប់ប្រទេសនៃកូនបំណុលនោះទេកម្លាំងវិនិយោគទុនរបស់ចិនមានច្រើនចូលប្រទេសកម្ពុជាជាចុងក្រោយនេះធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាហក់ឡើងយ៉ាងខ្ពស់ទោះជាប្រទេសកម្ពុជាស្ថិតក្នុងប្រាក់បំណុលរបស់ចិនរាប់ពាន់លានដុល្លារក៏ដោយនោះប៉ុន្តែចុងក្រោយបំផុតនេះដែលធ្វើឲ្យសហរដ្ឋអាមេរិកប្រជែងប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនលើកម្ពុជានោះគឺគ្មានអ្វីក្រៅពីបារម្ភកម្ពុជាអាចអនុញ្ញាតឲ្យមានវត្តមាននៃកងទ័ពចិននៅលើទឹកដីកម្ពុជានោះជាផ្នែកមួយដែលសហរដ្ឋអាមេរិកព្រួយបារម្ភជាខ្លាំងសម្រាប់កម្ពុជាបានច្រានចោលដាច់ខាតហើយថាគ្មានកងទ័ពបរទេសណាទោះបីជាចិនក៏មិនអាចនៅលើទឹកដីកម្ពុជាបានដែរព្រោះរដ្ឋធម្មនុញ្ញកម្ពុជាបានប្រឆាំងដាច់ខាតសហរដ្ឋអាមេរិកមិនត្រឹមតែចង់ពង្រីកលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានខ្លាំងក្លានោះទេគឺសហរដ្ឋអាមេរិកខ្លួនគេនេះចង់ពង្រីកសក្តានុពលផ្នែកយោធារបស់ខ្លួននៅក្នុងប្រទេសកម្ពុជាផងដែរក្នុងនេះហើយដែលអាមេរិកចេះតែទប់ស្កាត់ខ្លាចកម្ពុជាមានវត្តមានកងទ័ពរបស់ចិននៅលើទឹកដីកម្ពុជាកត្តាមួយទៀតដែលសហរដ្ឋអាមេរិកភ័យព្រួយកម្ពុជាស្ថិតនៅក្រោមឥទ្ធិពលរបស់ចិននោះគឺកម្ពុជាយ៉ាងហោចណាស់ក៏មានដែនសមុទ្រក្បែរនឹងសមុទ្រចិនខាងត្បូងផងដែរព្រោះសមុទ្រចិនខាងត្បូងនៅពេលនេះកំពុងតែស្ថិតក្នុងចំនួនដ៏តានតឹងក្នុងចំណោមសមាគមអាស៊ានជាពិសេសគឺរវាងចិននិងសហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកកំពុងតាំងខ្លួនឯងថាជាមហាអំណាចសន្តិសុខនៅក្នុងតំបន់អាស៊ីផងនិងពិភពលោកផងនោះក្នុងស្ថានភាពបែបនេះសហរដ្ឋអាមេរិកចេះតែប្រមាយថាមូលដ្ឋានកងទ័ពជើងទឹករៀមទំនងអនាគតនឹងក្លាយទៅជាមូលដ្ឋានកងទ័ពរបស់ប្រទេសចិនព្រោះតែសហរដ្ឋអាមេរិកប្រតិកម្មការដែលកម្ពុជាវាយកំទេចអគារចំនួន2ដែលជាមូលនិធិរបស់សហរដ្ឋអាមេរិកនៅលើមូលដ្ឋានកោះរៀមនោះហើយអាមេរិកថាអគារនោះត្រូវបានសង់ជំនួសវិញដោយអគាររបស់ចិនតែកម្ពុជាបានអះអាងថាការវាយកំទេចអគាររបស់សហរដ្ឋអាមេរិកនោះគឺគ្មានអ្វីក្រៅពីដើម្បីធ្វើឲ្យរីកធំជាងមុនតែប៉ុណ្ណោះចំពោះប្រទេសចិនវិញទម្លាក់ទុនវិនិយោគមកលើកម្ពុជាយ៉ាងសម្បើមហើយនោះក៏ចិននៅតែប្រើប្រាស់មធ្យោបាយជាច្រើនទៀតដើម្បីពង្រីកសហប្រតិបត្តិការជាមួយនឹងកម្ពុជាទាំងវប្បធម៌ទាំងសេដ្ឋកិច្ចនយោបាយនិងយោធាចិនតែងតែបញ្ជូនប្រតិភូរបស់ខ្លួនមកកាន់កម្ពុជានៅពេលដែលចិនដឹងថាកម្ពុជាកំពុងរងឥទ្ធិពលពីមហាអំណាចសហរដ្ឋអាមេរិកនោះជាក់ស្ដែងនៅពេលដែលអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកស្រី Wendy Sherman បានមកដល់កម្ពុជាហើយបានជួបនឹងប្រមុខរដ្ឋាភិបាលកម្ពុជានិយាយអំពីបញ្ហាសង្ស័យថាមូលដ្ឋានកងទ័ពជើងទឹករៀមអាចអនាគតជាមូលដ្ឋានរបស់កងទ័ពចិននោះគឺនៅពីនោះស្រាប់តែអនុរដ្ឋមន្ត្រីការបរទេសនេះត្រឡប់ទៅវិញបានមួយថ្ងៃគឺចិនបានចេញសេចក្តីថ្លែងការណ៍មួយដោយបញ្ជាក់ថាចិនមិនបោះបង់ចោលនោះទេសហប្រតិបត្តិការជាមួយនឹងកម្ពុជាដែលកំពុងតែមានបច្ចុប្បន្ននេះសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសចិនបានបញ្ជាក់ថាចិនគឺជាមិត្តដៃថែបជាមួយនឹងកម្ពុជាជាប្រវត្តិសាស្ត្រទៅហើយនោះគឺមិត្តជិតបំផុតប៉ុន្តែសំណួរមួយទៀតសួរថាតើចិនចង់បានកម្ពុជាដោយសារអ្វីហើយអាមេរិកចង់បានកម្ពុជាដោយសារអ្វីសម្រាប់ចិនថ្មីត្បិតមានព្រំដែនជាប់នឹងប្រទេសវៀតណាមក៏ដោយគឺព្រំដែនគោកប៉ុន្តែចិនយ៉ាងហោចណាស់ចិនក៏ចង់ឃើញប្រទេសមួយជាប់នឹងប្រទេសវៀតណាមប្រើប្រាស់ឥទ្ធិពលរបស់ចិនលើប្រទេសវៀតណាមផងដែរតែបែបនេះទំនងចិនទៅមិនរួចនោះទេដោយសារតែវៀតណាមនិងកម្ពុជាមិនអាចបែកបាក់គ្នាបានឡើយណាមួយទៀតថ្នាក់ដឹកនាំកម្ពុជាបច្ចុប្បន្ននេះមិនមែនចាប់ដៃចិនក្រវែងដៃវៀតណាមចោលដាច់ខាតត្រូវតែចាប់ដៃប្រទេសទាំងពីរដើម្បីជាមិត្តភាពនៅក្នុងតំបន់អាស៊ីអាគ្នេយ៍សម្រាប់អាមេរិកឯណោះវិញអាមេរិកត្រូវបានមើលឃើញថាជាមួយនឹងវៀតណាមអាមេរិកហាក់ដូចជាមានភាពស្និទ្ធស្នាលនឹងគ្នាជាខ្លាំងក្រោយពីប្រទេសអតីតសត្រូវសង្គ្រាមវៀតណាមខាងត្បូងជាមួយគ្នានេះត្រូវរើគ្នាវិញដោយបង្កើតចំណងមិត្តភាពនៅដើមទសវត្សរ៍1990នោះគឺវៀតណាមនិងអាមេរិកបានក្លាយជាមិត្តជិតស្និទ្ធនឹងគ្នាឡើងវិញប៉ុន្តែអ្វីដែលវៀតណាមក្លាយជាមិត្តរបស់អាមេរិកគឺវៀតណាមត្រូវការអាមេរិកដើម្បីទប់ទល់ឥទ្ធិពលចិនហើយអាមេរិកត្រូវការវៀតណាមក៏ដើម្បីទប់ទល់ឥទ្ធិពលរបស់ចិនផងដែរក
ក្នុងនេះហើយដែលអ្នកសង្កេតការណ៍ជាច្រើនមើលឃើញថាអាមេរិកមិនមែនសម្រាប់តែកម្ពុជាមួយទេដែលអាមេរិកត្រូវការប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនទប់ទល់នឹងចិនគឺប្រទេសណាទាំងអស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏អាមេរិកត្រូវការផងដែរតែសម្រាប់កម្ពុជាហាក់ដូចជាអាមេរិកភ័យព្រួយជាងគេបំផុតនៅក្នុងតំបន់នេះកត្តាដែលធ្វើអាមេរិកភ័យព្រួយខ្លាចកម្ពុជាធ្លាក់នៅក្រោមឥទ្ធិពលរបស់ចិននោះគឺគ្មានអ្វីក្រៅពីអាមេរិកចេះតែបារម្ភអំពីវត្តមានកងទ័ពចិនលើទឹកដីកម្ពុជានោះទេចំពោះបញ្ហាមូលដ្ឋានកោះរៀមគឺកម្ពុជានៅតែបញ្ជាក់នៅតែចេញសេចក្តីថ្លែងការណ៍ដោយអះអាងថាទោះបីជាកម្ពុជាទទួលប្រាក់កម្ចីឬក៏ប្រាក់ជំនួយណាមួយពីប្រទេសចិនដើម្បីស្ថាបនាជួសជុលមូលដ្ឋានកោះរៀមវិញក៏ដោយនោះក៏តំបន់នោះมันអាចក្លាយជាតំបន់ឬក៏ជាមូលដ្ឋានរបស់ទ័ពចិនបានជាដាច់ខាតតែអាមេរិកនៅតែមិនទុកចិត្តគោលដៅសម្រាប់អាមេរិកនៅថ្ងៃមុខទៀតទំនងនឹងគិតទៅរកមួយទៀតសម្រាប់តំបន់អាស៊ីអាគ្នេយ៍គឺអាចបញ្ចុះបញ្ចូលប្រទេសណាមួយឬប្រទេសណាផ្សេងៗទៀតអាចឲ្យคล้ายជាដៃគូរបស់សម្ព័ន្ធភាពអាមេរិកចតុភាគីហៅថា Quad ដែលមានអាមេរិកឥណ្ឌាជប៉ុនអូស្ត្រាលីក្នុងការការពារតំបន់ Indo-Pacific ជាពិសេសក្នុងការពង្រឹងសក្តានុពលទាំងនយោបាយសេដ្ឋកិច្ចនិងយោធាទប់ទល់នឹងប្រទេសចិនក្នុងនេះហើយដែលអាមេរិកចេះតែសម្លឹងមើលតំបន់អាស៊ានតើប្រទេសណាមួយអាចនឹងក្លាយជាសម្ព័ន្ធភាពខ្វាកជាមួយនឹងអាមេរិកបាននោះគ្មានប្រទេសណាមួយបានប្រកាសថាខ្លួនចង់ធ្វើជាដៃគូចតុភាគីជាមួយនឹងខ្វាកនោះទេប៉ុន្តែយ៉ាងហោចណាស់ក៏អាមេរិកសម្លឹងមើលប្រទេសដែលមានចំនួនតានតឹងជាមួយនឹងប្រទេសចិនករណីសមុទ្រចិនខាងត្បូងដូចជាវៀតណាមនិងហ្វីលីពីនជាដើមនៅតំបន់អាស៊ីខាងត្បូងយ៉ាងហោចណាស់ប្រទេសមួយបានទម្លាយដឹងថាគឺប្រទេសបង់ក្លាដេសកំពុងតែប្រែក្លាយខ្លួនគេនោះទៅជាដៃគូសហប្រតិបត្តិការជាមួយនឹងប្រទេសចតុភាគីហៅថាខ្វាកនោះហើយសហរដ្ឋអាមេរិកស្ថិតនៅពីក្រោយជាមួយនឹងឥណ្ឌាចូលពាក់ព័ន្ធស៊ីជម្រៅជាមួយនឹងបង់ក្លាដេសសម្រាប់ចិនដែលជាម្ចាស់បំណុលច្រើនលើប្រទេសបង់ក្លាដេសបានប្រមានបង់ក្លាដេសហើយថាមិនត្រូវចាប់ដៃគូណាមួយជាមួយនឹងក្រុមចតុភាគីនេះដើម្បីបំផ្លាញផលប្រយោជន៍របស់ចិនបាននោះទេក្នុងស្ថានភាពនេះចិនក៏សម្លឹងមើលប្រទេសកម្ពុជាក្នុងហេតុផលនេះផងដែរបើនិយាយទៅប្រទេសកម្ពុជានេះគឺអាមេរិកនិងចិនចោលកម្ពុជាមិនបានឡើយហើយកម្ពុជាខ្លួនឯងក៏ចោលប្រទេសទាំងពីរនេះមិនបានដែរបើកម្ពុជាជ្រុលទៅរកប្រទេសណាមួយគឺកម្ពុជាអាចនឹងប្រឈមមុខជាមួយនឹងបញ្ហាភូមិសាស្ត្រនយោបាយក្នុងតំបន់ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info